ើគ្រឿងម៉ាស៊ីនរ៉ូបូតនឹងជំនួសការងារពលកម្មនាពេលអនាគតទាំងស្រុងឬទេតោះមកស្វែងយល់ទាំងអស់គ្នាការងារពលកម្មហាក់ធំធ ôi ជាច្រើនសម្រាប់ពេលបច្ចុប្បន្នធៀបនឹងអតីតកាលនេះគឺដោយសារតែវត្តមានគ្រឿងម៉ាស៊ីនរ៉ូបូតជាអ្នករ៉ាប់រងរាល់ការងារលំបាកទាំងនោះទូយ៉ាងក្រុមហ៊ុនជាច្រើននាពេលបច្ចុប្បន្នក៏កំពុងប្រើប្រាស់គ្រឿងយន្តជាជាងប្រើកម្លាំងមនុស្សតែធ្វើឲ្យគេគិតថានៅថ្ងៃអនាគតគ្រឿងម៉ាស៊ីនរ៉ូបូតនឹងជំនួសការងារពលកម្មនាពេលអនាគតទាំងស្រុងចុះម៉ាស៊ីននេះមានលក្ខណៈពិសេសយ៉ាងណាហើយវាទាមទារអ្វីខ្លះដើម្បីដំណើរការតោះមកស្វែងយល់ទាំងអស់គ្នាតាមពិតទៅគ្រឿងយន្តមិនមែនជារឿងថ្មីនោះទេជាក់ស្ដែងនៅតាមការដ្ឋាននានាលែងប្រើរ៉កទាញដោយមនុស្សជំនួសដោយឡានស្ទូចការបោកបែនស្រូវជំនួសដោយម៉ាស៊ីនកិនស្រូវដោយបន្ថយការងាររបស់មនុស្សប៉ុន្តែទាមទារឲ្យមានការបញ្ជាផ្ទាល់ពីមនុស្សផងដែរក្រៅពីប្រភេទម៉ាស៊ីនខាងលើវានៅមានម៉ាស៊ីនដែលចេះដំណើរការដោយខ្លួនឯងឬហៅថា AI មិនខុសពីម៉ាស៊ីនទូទៅវានៅតែសម្រាប់ជួយការងារធ្ងន់ធ្ងរដដែលប៉ុន្តែវានឹងចេះបញ្ជាខ្លួនដោយឯកឯងមិនត្រូវការជំនួយពីមនុស្សឡើយបច្ចេកវិទ្យានេះបានបន្ថែមភាពងាយស្រួលផ្ដល់ផលចំណេញច្រើនជាជាងជួលកម្លាំងពលកម្មរបស់មនុស្សបន្ថែមពីនេះវាក៏មានតម្លៃធូរថ្លៃច្រើនដែលក្រុមហ៊ុនសិប្បកម្មឬសហគ្រាសនានាមានសមត្ថភាពទិញយកទៅប្រើប្រាស់យើងឃើញមានម៉ាស៊ីនប្រភេទនេះនៅក្នុងរោងចក្រផលិតរថយន្តរោងចក្រផលិតទូរស័ព្ទជាដើមបច្ចេកវិទ្យានេះផងដែរក៏ផ្ដល់ភាពងាយស្រួលក៏ដូចជាបន្ថែមល្បឿននៃសង្វាក់ផលិតកម្មនិងបង្កើនប្រសិទ្ធភាពការងារបន្ថែមពីលើការងារដែលធ្វើដោយកម្លាំងមនុស្សដោយសារផលចំណេញនេះហើយក្រុមហ៊ុនជាច្រើននៅសហរដ្ឋអាមេរិកបានផ្លាស់ប្ដូរពីការជួលមនុស្សមកវិនិយោគលើគ្រឿងម៉ាស៊ីនវិញយោងតាមសម្ដីរបស់លោក Daron Azet Moglu សាស្ត្រាចារ្យផ្នែកសេដ្ឋកិច្ចនៃសាកលវិទ្យាល័យបច្ចេកវិទ្យា Massachusetts ក៏បាននិយាយដែរថាប្រសិនបើបច្ចេកវិទ្យានៃគ្រឿងយន្តនៅតែបន្តអភិវឌ្ឍលឿនបែបនេះនោះការងារបែបពលកម្មរបស់មនុស្សនឹងលែងមានយ៉ាងណាក៏ដោយចំពោះការផ្លាស់ប្ដូរមួយនេះវាក៏ទាមទារនូវការបញ្ជាដ៏ធំពីមនុស្សដូចគ្នាយើងប្រហែលជាខ្ជិលក្នុងការធ្វើការងារពលកម្មអញ្ចឹងហើយបើចង់យកឈ្នះគ្រឿងម៉ាស៊ីនគឺមានតែយើងខ្លួនឯងជាមនុស្សត្រូវឆ្លាតជាងនិងខ្លាំងជាងវាទៅបាន